បងប្អូននេះគេហៅប្រដប្រដសជាប្រដប្រាក់ប្រដប្រាក់ពួកប្រដយើងមានប្រដក្រហមប្រដខ្មៅប្រដសនេះគេហៅប្រដណាប្រដសប្រដបើសិនជាភាសាអង់គ្លេសគេហៅ silver luxuries ប្រដពណ៌ទឹកប្រាក់អញ្ចឹងឥឡូវមួយឃើញអានេះរបស់សុទ្ធតែយើងអានេះប្រដលោកទៀតនឹងដាក់ខ្ទឹមទៅបដិញនោះដល់ពេលយើងដាក់ខ្ទឹមទៅអញឃើញណាមានរៀងថ្លាអសរច្រើនជាងអាខ្មៅនោះរៀងរួមបើថាដាក់មានទៅវាឆ្លើមមិនចាំ